គុណអាត្មានឹងអាននៃពាក្យកាព្យដែលមាននៅក្នុងសិភៅគង់បុណ្យឈឿនមានចំណងជើងថាជំងឺខ្មែរជាសិភៅកំរងកំណាបទស្សនៈហើយនឹងបានបោះពុំផ្សាយដោយបណ្ណាល័យឈប់ពន្ធរស័យចេញផ្សាយនៅឆ្នាំ2003ផងដែរពាក្យកាព្យជាដំបូងនៃសិភៅនេះមានចំណងជើងថាជំងឺខ្មែរពាក្យ3ដែលមានសេចក្តីដូចតទៅថាជំងឺខ្មែរខ្មែរត្រូវយល់ស្គាល់ឲ្យច្បាស់ហើយរហ័សផ្លាស់ប្ដូរឋានផ្សំឲ្យត្រូវកុំបណ្ដោយឲ្យរលួយកើតដង្កូវទុកយូរទៅខ្លាយដំបៅមហារីជំងឺខ្មែរកើតតាំងតែពីយូរហើយខ្មែរគ្មានស្បើយលហើយឈឺចុកចាប់ពន់ពេកកើតតកូនពូនតចៅក្តៅស្អុយបែកខ្មែរធ្ងោស្រែភ្នែកស្ទើរលៀនគ្មានស្រាក់ស្រានដំបៅខ្មែរកើតព្រោះខ្មែរខ្លះស្មុគក្រោកតើបមេរោគចោកដាមនៅខ្មៅចាប់ប្រានជំនិនណាក៏ដំបៅខ្មែរនៅមានដូចអាភៀនញៀនជាប់កកែមិនឡើងដំបៅខ្មែរកើតព្រោះខ្មែរខ្លះលោភលន់ហ៊ានលួចភ្លន់ជ័យភិនជាតិតាមទំនើងអាងអំណាចអាចជីកកាប់កឹះរំលើងលេបទាំងភ្លើងដូចឆ្លើងទៀមឈាមគ្មានស្បើយជំងឺខ្មែរមិនត្រឹមតែរឿងបុណ្យស័កទោះមាសប្រាក់ដាក់ពេញទូប៉ុណ្្នឹងហើយនៅជិះជឿនរំលោភសិទ្ធឥតកោះត្រើយខ្មែរគ្មានស្បើយលះហើយលះហែពីទុកកង្វល់ដំបៅខ្មែរស៊ីតាំងតែពីចុងឈើតើបរង្គើញឺរញ្ជួយចុះដល់គល់អ្នកក្រោមឃើញអ្នកលើស៊ីចាក់ច្រាស់ហល់ក៏ប្រមូលកាកសំណល់ស៊ីដែរទៅជំងឺខ្មែរតហូហែជាទម្លាប់គូប្រញាប់ឆាប់ជាបាលកុំទុកនៅលៀងសង្គមកុំឲ្យមានសល់ដង្កូវនឹមអាស្រូវនៅក្នុងចិត្តឥតរសាយពាក្យកាព្យទី2មានចំណងជើងថាជំងឺពឹងបរទេសពាក្យ7មានសេចក្តីដូចតទៅថាព្រះបាទអង្គឌួងទ្រង់ឆ្វេងយល់ខ្លាចសៀមធ្វើគុលយកទឹកដីរួមទាំងអាណាមយួនអប្រៃទើបទ្រង់រំបីពឹងបារាំងឲ្យមកជួយរៀបចំកម្ពុជាការពីរក្សារាជបល្ល័ង
ព្រោះពេលនោះខ្មែរខ្សោះកម្លាំងខ្វះទើបតតាំងនិងបច្ចា1563កូនខ្មែរប្រុសស្រីចាំសាវតាបារាំងចូលចិនដីខេមរានាមជាអាណានិគមសុតជំងឺពឹងគេជាទំលាប់មានហូហែជប់មិនចេះផុតសង្គ្រាមរាជវង្សដណ្ដើមកុដស្ដេចខ្មែរតែងរត់ទៅពឹងគេពឹងម្ដងកាត់សងដោយទឹកដីជាប្រប្រៃណីមិនខានទេបើគ្មានចំណេញអ្វីដល់គេគេមិនជួយទេចាំឲ្យស្ទើតម្ដងយួនម្ដងសៀមអង្គៀមឆ្អឹងខ្មែរស្គមរុខឹងលែងធំធាត់កម្ពុជាក្រោមដល់កំសត់បារាំងចែងចាត់កាត់ឲ្យយួនបារាំងចូលមកចំណេញស្ដាច់តែរះលងលិចខាតផ្ទួនផ្ទួនពន្ដាអាកោនិមជាប់ខ្លួនបារាំងឲ្យយួនត្រួតខ្មែរទៀតបារាំងនាំមកនៅរបបលុតក្រាបអែបអបលោកមានស្នៀតសុខសៀតឆ្លៀតពងដូចត្រីងៀតខ្មែររងសំពីតវប្បធម៌ថ្មីជំងឺពឹងគេមានតែខាតចូលចាំកុំឃ្លាតខ្មែរប្រុសស្រីប្រវត្តប្រាប់ថាខ្មែរអស់ដីព្រោះតែទ្រឹស្ដីពឹងបរទេស